្រតិការកម្ពុជាកម្ពុជាកន្លងទៅនេះធ្វើឲ្យមានមតិយល់ឃើញចម្រុះដោយមានទាំងអ្នករិះគន់និងអ្នកគាំទ្រយ៉ាងផុសផុលអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនមើលឃើញថាអ្នកដែលសប្បាយអរក្នុងរឿងនេះភាគច្រើនជាអ្នកដែលទទួលបានលាភសក្ការៈពីព្រឹត្តិការណ៍អ្នកចូលចិត្តសំញែងទ្រព្យសម្បត្តិឬអ្នកចូលចិត្តអួតសម្ភារៈនិយមនិងអ្នកចូលចិត្តតោងកាលីបជន់បរទេសល្បីៗអ្នកខ្លះទៀតយល់ថាកម្ពុជាមិនគួរយកទីលានមុខប្រាសាទបុរាណខ្មែរជាកន្លែងបើកបរប្រជែងគ្នាឬដាក់តាំងរថយន្តទំនើបរបស់បរទេសនិងបើកដៃឲ្យជន់រកស៊ីមួយចំនួនឆក់ឱកាសផ្សាយពាណិជ្ជកម្មលើមុខជំនួយផ្ទាល់ខ្លួនរបស់ពួកគេនោះឡើយអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនមើលឃើញថាការធ្វើយ៉ាងដូច្នេះគឺហាក់បង្កើតរឿងអយុត្តិធម៌មួយទៀតដល់ពលរដ្ឋខ្មែរជាម្ចាស់ស្រុកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់មានឈ្មោះថា It Lion យល់ឃើញថាប្រជាពលរដ្ឋខ្មែរកុំថាឡើយឡានសូម្បីតែម៉ូតូក៏ជិះកាត់ផ្លូវនឹងមិនបានផងតែបើឡានជាសះគេវិញសឹងតែជិះឡើងប្រសាទទៀតផងតែទោះយ៉ាងណាប្រធានប្រសិទ្ធិលោកហ៊ុនសែននិងជាឪនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតបានសរសេរនៅលើបណ្ដាញសង្គមរបស់លោកថាព្រឹត្តិការណ៍ Gamble ក្នុងឱកាសខួបលើកទី25ឆ្នាំដែលជាព្រឹត្តិការណ៍លំដាប់ពិភពលោកនិងជាលើកដំបូងបំផុតនៅព្រះរាជាណាចក្រកម្ពុជាគឺបានជួយលើកស្ទួយវិស័យទេសចរណ៍នៅកម្ពុជាយើងបាទតកតូននឹងការលើកឡើងរបស់អតីតនាយករដ្ឋមន្ត្រីបែបនេះអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនមិនយល់ឃើញអ៊ីចឹងទេម្ចាស់គណនី Facebook មួយដែលដាក់ឈ្មោះថាប្រាក់សំណាងគាត់បានចោទជាសំណួរថាមានអ្វីបវាស់វែងទេក្រោយពីពិធីនេះចប់បើមានភ្ញៀវទេសចរកើតឡើងមែនចាំជឿដោយឡែកម្ចាស់បណ្ដាញសង្គមម្នាក់ទៀតដែលមានឈ្មោះថាតារាក៏យល់ឃើញដែរថាបានតែគេស្គាល់មកប្រៅទេតែទេសចរគេនៅតែទៅលេងថៃនិងវៀតណាមដដែលហ្នឹងចំណែកឯម្ចាស់គណនីសង្គមដែលដាក់ឈ្មោះថាសាវិតគាត់ថាអណិតតែអ្នកក្រទេមើលឃើញឡានទំនើបទំនើបប្រឹងប្រែងធ្វើស្រែចម្ការតែត្រូវស្រូវចុះថោកគ្មានអ្នកណាជួយទេរីឯម្ចាស់គណនីបណ្ដាញសង្គមម្នាក់ទៀតដែលមានឈ្មោះថាស៊ីហានយ៉ាងក៏បានសរសេរបញ្ចេញនៅទស្សនៈរបស់គាត់ជុំវិញរឿងនេះដែរថាចេញយុទ្ធសាស្ត្រមកសេរ៉ូចង់តាក់ទាញភ្ញៀវទេសចរយករថយន្តទំនើបទំនើបតែបង្អួតនៅអង្គរចំណែកម្ចាស់គណនីបណ្ដាញសង្គមផ្សេងៗទៀតក៏យល់ឃើញប្រហាក់ប្រហែលគ្នានេះដែរថាការដែលរដ្ឋាភិបាលនាំឡានទំនើបពីបរទេសមកបង្អួតប្រជាពលរដ្ឋយ៉ាងដូចនេះគឺហាក់ដូចជាម្ចាស់ឡាននិងអ្នកដែលហែហោមនោះបានបើកមកបញ្ឈឺចិត្តនិងបើកកាត់ទឹកភ្នែកហើយនាំគ្នាសប្បាយលើកំណត់ទុកនឹងការឈឺចាប់របស់អ្នកភូមិអង្គរជាច្រើនរយគ្រួសារដែលអាជ្ញាធរបានបណ្ដេញចេញពីលំនៅឋានតែបង្ខំម្ចាស់គណនី Facebook មួយមានឈ្មោះរៀងផ្លែកបន្តិចដោយគាត់ដាក់ឈ្មោះថាកាមទៀបលឹមហុងគាត់បានសរសេរបញ្ចេញមតិលើទំព័រ Facebook របស់គាត់យ៉ាងដូចនេះថាអួតរថយន្តទំនើបគណៈកសិករកំពុងស្រែកដង្ហើយរកទីផ្សារលក់កសិផលមិនបានកាមទៀបលឹមហុងក៏បន្តទៀតថាឪពុកម្ដាយលៀបបាយមិនរួចទេពេលឃើញកូនកំពុងយំតែរដ្ឋាភិបាលនេះប្រៃផ្សៃអាចធ្វើបានគ្រប់បែបយ៉ាងរីឯម្ចាស់គណនី Facebook ផ្សេងមួយទៀតដែលដាក់ឈ្មោះថាកំសានធម្មជាតិក៏បានបញ្ចេញមតិដោយហាក់សម្ដែងចេញនៅការហួសចិត្តដែលរដ្ឋាភិបាលធ្វើបែបនេះគាត់សរសេរថាទោះយកឡានតម្លៃរាប់ម៉ឺនលានដុល្លារមកផ្សព្វផ្សាយក៏នៅតែទៅមិនរួចដែរបើអ្នកធ្វើការមិនកើតនោះព្រឹត្តិការណ៍រថយន្តទំនើបអស់ចាស់ណាស់តែគួរមើលព្រឹត្តិការណ៍កសិផលខ្មែរធ្លាក់ថ្លៃនិងគ្មានទីផ្សារផងគួរឲ្យខ្មាស់ប្រទេសជិតខាងនិងម្ចាស់ជំនួយណាស់
បើអ្នកប្រើខួរក្បាលតែបន្តិចអ្នកនឹងមិនហ៊ានបើកឡានខ្ទង់លានដុល្លារកាត់មុខពលរដ្ឋក្រីក្រនិងស្រែករកទីផ្សារលក់កសិផលនោះទេរីឯម្ចាស់កេរនី Facebook មួយផ្សេងទៀតដែលដាក់ឈ្មោះថាប្រុសចាស់បានសរសេរបញ្ចេញមតិផ្ទាល់ខ្លួនរបស់លោកដែរថាពលរដ្ឋអត់មានបាយហូបចង់គ្រប់កន្លែងតែបើឡានទំនើបវិញណាលើសពីប្រទេសអ្នកមានមួយចំនួនទៅទៀតខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន។